ក្រុមឈ្មួញលួចដុតឈើរាប់រយម៉ែត្រគូបចោលនៅខេត្តមណ្ឌលគិរីក្រោយសមត្ថកិច្ចរកឃើញ ឈើរាប់ពាន់កំណាត់ស្មើនឹងរាប់រយម៉ែត្រគូបដែលសមត្ថកិច្ចបានរកឃើញនៅក្នុងដីសម្បត្តិសេដ្ឋកិច្ចរបស់ក្រុមហ៊ុនបិញ្វឿកមួយស្ថិតក្នុងស្រុកកៅសីមាត្រូវបានគេលួចដុតចោលកាលពីយប់ម្សិលមិញខណៈក្រុមប្រតិបត្តិការបង្ក្រាបបទល្មើសព្រៃឈើមិនទាន់បានត្រួតពិនិត្យនៅឡើយនោះបើតាមសេចក្តីរាយការណ៍ការលួចដុតឈើចោលនេះគឺហាក់បីដូចជាពួកគេកំពុងមានចេតនាបំផ្លាញវត្ថុតាងព្រោះតែឈើទាំងនោះត្រូវបានកាប់ដោយខុសច្
ចំពោះករណីនេះលោកជួយសុខៀងនៃផ្នែករដ្ឋបាលព្រៃឈើកែវសីមាមិនអាចតេតងសំកាបំភ្លឺបានទេកាលពីល្ងាចមិញ ដែលលោកវងសុកសេរីនៃខណ្ឌរដ្ឋបាលព្រៃឈើខេត្តមណ្ឌលគិរីបានថ្លែងថាករណីឆេះឈើនេះគឺលោកបានទទួលដំណឹងដែរតែវិជ្ជាការឆេះនេះគឺរៀបដាល់មកពីកន្លែងផ្សេងហើយលោកក៏បានអកម្លាំងប៉ូលីសចុះទៅពន្លត់អស់ហើយ សូមបញ្ជាក់ថាករណីឆេះឈើនៅក្នុងទីតាំងក្រុមហ៊ុនប្រៃសម្បទានបិញ្វឹកមួយនេះគឺតែប្រមាណម៉ោង៉ុណ្ណោះក្រោយពីកម្លាំងចម្រុះនិងក្រុមអ្នកសារព័ត៌មានបានចូលទៅកាន់ទីតាំងនោះហើយបានរកឃើញគំនរឈើជាច្រើនកន្លែងដែលគេដាក់គរនៅក្នុងក្រុមហ៊ុនក៏ដូចជាលាក់ទុកនៅក្បែរក្រុមហ៊ុននោះ